នេះគឺទូរងមកជួយសម្រាប់ជាតិទូរងនេះគឺជាជួយឡើងវិញហើយទូរងហើយប្រហែលខែមុនសាច់ឈើថ្មីចាញ់ដែលក្នុងវត្តសម្បោងកណ្ដាលខាងសិក្សាសម្បោងសវណ្ណរាស័យរតនារាហើយវត្តសម្បោងកណ្ដាលសិក្សាសម្បោងខាងពេជ្រភ្នៅរាជធានីភ្នំពេញត្រៀមរដូវកាលថ្មីបាទ2023នេះបាទ